cao sắc cả sâu tì bì xa mai mùi rèm miên bà phía trông cung nơi khôn nông vọt bê lù vọn chia gà lăn tạc cả nơi viê bà thàn tiếp cọng rê chì cử Priem chmua a cao sắc cả phía rà thuyê chè bàn lưu đâm năng thả Priem phía rà thuyê chè cốt chênh chạp tia cho tư can phân nua khôn nông xâm nạc rà xa mạ nạc cốt đầm có khăn on chất cho tư rốt rèm miên bà phía Lúc châu tự đòi hời, chi cầm riêng bệnh miên bệnh phía, đòi vì cha chia a sắp bỏ rõ a cọ. Các bạn, a cao sắc cả phía rà thuyê chia ôl giang ni hời, bệnh miên bệnh phía bàn trả nâng, a cao sắc cả phía rà thuyê chia bệnh giang ni thà. Mình bệnh, nẹ xong có hạt nốt đôi mật đạch, phụ mật a mát nhiệt xa lo hát chịp nhiều, thuộc một rốt nẹ đài rỉ. បបិទប្រកោតដំដរចម្រើនជួនកាលពួកមិត្តអាមាតញាតសាលោហិតជាភ្នៀវធ្លាប់មករកខ្ញុំម្ដងម្ដងដែរមនីលព្រាមអ្នកសំគាល់សេចក្តីនោះដោយម្ដេចអ្នកបានរៀបខាទនិយាអូចនិយាហានឹងសាយនិយាហាទទួលពួកភ្នៀវទាំងនោះដែរឬបបិទប្រកោតដំដរចម្រើនជួនកាលខ្ញុំបានរៀបខាទនិយាអូចនិយាហា នឹងសាយនិយាហាទទួលពួកភ្នៀវទាំងនោះដែរមនីលព្រាមប្រសិនបើពួកភ្នៀវទាំងនោះមិនទទួលយកទេតើវត្ថុនោះបានទៅអ្នកណាវិញបបិទប្រកោតដំដរចម្រើនប្រសិនបើពួកភ្នៀវទាំងនោះមិនទទួលយកទេវត្ថុនោះត្រូវបានមកខ្ញុំវិញមនីលព្រាមការជេរនោះក៏យ៉ាងនោះដែរ អ្នកឯងជេរតថាគតដែលជាអ្នកមិនជេរខឹងតបនឹងតថាគតដែលជាអ្នកមិនខឹងប្រគួតប្រកាន់នឹងតថាគតដែលជាអ្នកមិនប្រគួតប្រកាន់តថាគតមិនទទួលការប្រទូសរបស់អ្នកនោះទេមនីលព្រាមការជេរនោះត្រូវបានទៅអ្នកវិញមនីលព្រាមការជេរនោះត្រូវបានទៅអ្នកវិញមនីលព្រាមអ្នកណាជេរតប បុគ្គលដែលជេរខឹងតបបុគ្គលដែលខឹងប្រគួតប្រកាន់តបបុគ្គលដែលប្រគួតប្រកាន់មនីលព្រាមបុគ្គលនេះតថាគតឲ្យឈ្មោះថាស៊ីជាមួយគ្នាធ្វើតបបុគ្គលដែលធ្វើហើយតថាគតនោះមិនបរិភោគជាមួយនឹងអ្នកទេមិនធ្វើតបអ្នកវិញទេមនីលព្រាមការជេរនោះត្រូវបានទៅអ្នកវិញមនីលព្រាម ការជេរនោះត្រូវបានទៅអ្នកវិញព្រាហ្មណ៍ពោលថាបរិស័ទព្រមទាំងស្ដេចស្គាល់ព្រះសមណគោតមដ៏ចម្រើនយ៉ាងនេះថាព្រះសមណគោតមជាព្រះអរហន្តមែនតែព្រះសមណគោតមដ៏ចម្រើននៅតែខឹងព្រះមានព្រះភិយត្រាស់ថាបុគ្គលមិនក្រោតមានខ្លួនទូលមានហើយរស់នៅសមរម្យមានចិត្តរួចស្រឡះព្រោះយល់ត្រូវ អ្នកស្ងប់រងងាប់កិលេសមិនងប់ញយដោយលោកធោតាមានក្រោតពីណាមកព្រោះថាអ្នកណាក្រោតតបបុគ្គលដែលក្រោតហើយអ្នកនោះឯងនឹងមានសេចក្តីអាក្រក់ព្រោះសេចក្តីក្រោតនោះឯងហើយបុគ្គលមិនក្រោតតបនឹងអ្នកដែលក្រោតរមែងឈ្នះសង្គ្រាមដែលគេឈ្នះបានដោយក្រអ្នកណាដឹងថាអ្នកដតីក្រោតនឹងខ្លួន ជាអ្នកមានស្មារតីរងងាប់សេចក្តីក្រោតបានអ្នកនោះឈ្មោះថាប្រព្រឹត្តនៅប្រយោជន៍ដល់ជនទាំងពីរអ្នកគឺខ្លួនឯងនិងអ្នកដតីបណ្ដាជនទាំងពីរអ្នកគឺខ្លួនឯងនិងអ្នកដតីដែលជាអ្នករក្សាសេចក្តីសុខជនទាំងឡាយណាមិនឆ្លៀសក្នុងធរជនទាំងឡាយនោះរមែងសម្គាល់អ្នកនោះថាជាមនុស្សពាល កាលព្រះមានព្រះភិយត្រង់ត្រាស់យ៉ាងនេះហើយអាកោសកៈភិរទ្វាជាព្រាមបានទូលព្រះមានព្រះភិយយ៉ាងនេះថាបបិទ្ធប្រកោតដំដរចម្រើនច្បាស់ណាស់បបិទ្ធប្រកោតដំដរចម្រើនច្បាស់ណាស់លោកខ្ញុំព្រះអង្គនេះសូមដល់នៅប្រកោតដំដរចម្រើនផងព្រះធោផងព្រះភិក្ខុសង្ឃផង ជាទីពឹងទីរលឹកខ្ញុំព្រះអង្គសូមបាននៅបព្វជានិងឧបសម្បទាក្នុងសំណាក់ព្រះគោតមដរចម្រើនអាកោសកៈភិរទ្វាជាព្រាមបានបព្វជានិងឧបសម្បទាក្នុងសំណាក់ព្រះមានព្រះភិយហើយលោកអាកោសកៈភិរទ្វាជាមានអាយុបានឧបសម្បទាមិនយូរប៉ុន្មាន
chia chênh tư tai mà nè ảnh, chia nẹ mân bảo mát, miên chia diêm đốt công đai cơ lệ, miên chất bằng chôn tư can bệnh nạp biển, có lập bọt tương lai chênh chạp tia, chôn tư can phân hùa đau bảo bởi, đám bây bảy giáo đó là nốt tà rạc thô nà, lô cơ bàn thơ ở chạy chú ba, bàn xâm rạch đau bảy nha đó đom nây khuôn ảnh, khôn ông bạch chú bọn, nữ à nốt tà rạc thô nô, đào chia ti bẩm phót nây bụng bạch chạy dạ, hơi đăng cho bà thà, chết ở hơi, mẹ Prumacharya bàn nơi ruột hơi, sao lạ sợ cách Atma anh bàn thơ hơi, mẹ phía vân yêu cách đó tầy, đàm bây sao lạ sợ cách nị tiết mân miên lại. Bọn đà prea ra hòn tương lai, prea phía ra thuyết chế miên à dụ, có chìa prea ra hòn mùi ong đài.